រយៈពេល7ថ្ងៃសមត្ថកិច្ចបង្ក្រាបក្មេងទំនើងជាង240នាក់បន្ថែមទៀតអ្នកនាំពាក្យរងក្រសួងមហាផ្ទៃលោកទូចសុខៈបានឲ្យដឹងថារយៈពេល7ថ្ងៃចាប់ពីថ្ងៃទី27ខែឧសភាដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2024សមត្ថកិច្ចក្របខណ្ឌក្រសួងមហាផ្ទៃបន្តបង្ក្រាបក្មេងទំនើងចំនួន68ករណីនិងឃាត់ខ្លួនសរុបចំនួន241នាក់បន្ថែមទៀតការបង្ក្រាបនេះធ្វើតាមបញ្ជាដ៏ម៉ឺងម៉ាត់របស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឲ្យអាជ្ញាធរគ្រប់រាជធានីខេត្តបង្កើនការយកចិត្តទុកដាក់បង្ក្រាបក្រុមក្មេងទំនើងនៅគ្រប់មូលដ្ឋានអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានឲ្យដឹងនៅថ្ងៃទី3ខែមិថុនាឆ្នាំ2024ថា7ថ្ងៃនេះកម្លាំងនគរបាលជាតិចាប់ពីកម្រិតអគ្គស្នងការដ្ឋានរហូតដល់ប៉ុស្តិ៍នគរបាលឃុំសង្កាត់ទូទាំងប្រទេសបានបន្តបង្ក្រាបក្រុមក្មេងទំនើងចំនួន68ករណីឃាត់ខ្លួនយុវជនសរុបចំនួន241នាក់នៅតាមភូមិសាស្ត្ររាជធានីខេត្តចំនួន13រួមមានរាជធានីភ្នំពេញខេត្តកណ្ដាលស្វាយរៀងព្រះវិហារបន្ទាយមានជ័យកំពង់ស្ពឺពោធិ៍សាត់ព្រៃវែងកោះកុងត្បូងឃ្មុំកំពង់ឆ្នាំងឧត្តរមានជ័យនិងខេត្តតាកែវលោកទូចសុខៈបានបន្ថែមថាបង្ក្រាបសកម្មភាពក្មេងទំនើងភៀសច្រើនស្ថិតនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញចំនួន21ករណីស្មើនឹង49នាក់ខេត្តកណ្ដាលចំនួន50នាក់បន្ទាយមានជ័យចំនួន31នាក់និងខេត្តស្វាយរៀងចំនួន23នាក់ចំពោះប្រសិទ្ធភាពនៃការបង្ក្រាបក្មេងទំនើងយ៉ាងសកម្មនៅទូទាំងប្រទេសនេះតើក្រុមក្មេងទំនើងទាំងអស់នោះនឹងប្រឈមមុខវិធានការអ្វីខ្លះបន្ទាប់ពីសមត្ថកិច្ចចាប់ខកខ្លួនអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានឲ្យដឹងថាពួកគេនឹងប្រឈមមុខវិធានការរដ្ឋបាលនិងវិធានការច្បាប់វិធានការរដ្ឋបាលគឺការអប់រំណែនាំនិងធ្វើកិច្ចសន្យាមុនអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះសម្រាប់ករណីស្រាលប៉ុន្តែត្រូវបានរកឃើញពាក់ព័ន្ធបទល្មើសព្រហ្មទណ្ឌនិងត្រូវកសាងសំណុំរឿងបញ្ជូនទៅតុលាការបើតាមអ្នកនាំពាក្យរងដដែលស្របតាមគោលនយោបាយរាជរដ្ឋាភិបាលនិងអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចធិបតីឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានដៅយកបញ្ហាក្មេងទំនើងជាកិច្ចការអត្តភាពមួយក្នុងចំណោមអត្តភាព6ដែលត្រូវយកចិត្តទុកដាក់ដោះស្រាយចាប់ពីដើមនេះនីតិកាលទី7រួមទាំងការពង្រឹងការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពគួរកត់សម្គាល់ថាក្នុងចំណោមករណីក្មេងទំនើងទូទាំងប្រទេសរាជធានីភ្នំពេញមានករណីនេះច្រើនជាងគេសម្រាប់រាជធានីភ្នំពេញក្នុងកិច្ចប្រតិបត្តិការរយៈពេល7ថ្ងៃមកនេះឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានណែនាំឲ្យស្នងការដ្ឋានរាជធានីធ្វើតេស្តលើក្រុមក្មេងទំនើងដែលឃាត់ខ្លួនបានសរុបដោយជាលទ្ធផលបានរកឃើញថាជាង 50% មានសារធាតុញៀនក្នុងខ្លួនគួររំលឹកបញ្ជាក់ផងដែរក្នុងឱកាសដឹកនាំកិច្ចប្រជុំពិនិត្យការងារប្រយុទ្ធប្រឆាំងគ្រឿងញៀននៅខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងកាលពីថ្ងៃទី27និង28ខែឧសភាឆ្នាំ2024ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានណែនាំឲ្យរដ្ឋបាលខេត្តទាំងពីរនិងរាជធានីខេត្តផ្សេងទៀតបង្កើនការយកចិត្តទុកដាក់បង្ក្រាបករណីក្មេងទំនើងដោយជាប់នឹងការស្រាវជ្រាវឈានទៅបង្ក្រាបបទល្មើសគ្រឿងញៀនកាលពីថ្ងៃទី23ដល់ថ្ងៃទី29ខែឧសភាកន្លងទៅ7ថ្ងៃក្រោយបន្ទាប់ការចេញបញ្ជាដ៏ម៉ឺងម៉ាត់របស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីសមត្ថកិច្ចបានបង្ក្រាបក្មេងទំនើងសរុបចំនួន65ករណីឃាត់ខ្លួនយុវជនសរុបចំនួន223នាក់កើនខ្ពស់ចិត្តដល់2ដងធៀបនឹងកិច្ចប្រតិបត្តិការកន្លងទៅផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education